Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃអង្គារទី23ខែកុម្ភៈឆ្នាំ2021ខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជ្រីវណ្ណរិទ្ធសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះរដ្ឋាភិបាលកម្ពុជាប្រកាសផ្អាកសាលារៀននៅភ្នំពេញនិងខេត្តកណ្ដាលយ៉ាងតិច2សប្ដាហ៍ដើម្បីបញ្ជាការឆ្លងជំងឺ COVID-19ឥណ្ឌូនេស៊ីជំរុញឲ្យប្រទេសអាស៊ីអាគ្នេយ៍ឲ្យបង្កើតផែនការមួយដើម្បីឲ្យយោធាមីយ៉ាន់ម៉ាគោរពតាមការសន្យារៀបចំការបោះឆ្នោតសហភាពអឺរ៉ុបនឹងដាក់ទណ្ឌកម្មលើប្រទេសមីយ៉ាន់ម៉ាໃນក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះជាមានសេចក្តីរាយការណ៍អំពីក្រមមន្ត្រីប្តឹងឲ្យដកថ្នាក់ដឹកនាំមន្ទីររៀបចំដែនដីនៅខេត្តប៉ៃលិនកម្ពុជារងគ្រោះការឆ្លងជំងឺ COVID-19 ចូលសហគមន៍ទ្រង់ទ្រាយធំនៅក្នុងចំណោមជនជាតិចិនដោយមិនទាន់ដឹងពីប្រភពអ្នកដឹកនាំភាពយន្តស្ត្រីផ្ដល់នៅទស្សនៈវិស័យប្លែកៗអំពីតួអង្គស្ត្រីលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកជ្រាវណ្ណរិទ្ធចាសសូមអញ្ជើញលោកវណ្ណរិទ្ធបាទអរគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីយប់ថ្ងៃច័ន្ទបានចេញបញ្ជាឲ្យបិទសាលារៀនទាំងរដ្ឋនិងឯកជននៅក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលជាបណ្ដោះអាសន្នយ៉ាងតិច2សប្ដាហ៍ចាប់ពីថ្ងៃច័ន្ទតទៅដោយសារចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍បន្តកើនឡើងលោកហ៊ុនសែនបានលើកបែបនេះនៅក្នុងសារជាសម្លេងមិនទាន់មួយដែលត្រូវបានបង្ហោះលើទំព័រ Facebook របស់លោកលោកហ៊ុនសែនបានឲ្យដឹងថាក្រសួងសុខាភិបាលបានរកឃើញមនុស្សយ៉ាងតិច13អ្នកផ្សេងទៀតឆ្លងវីរុសជំងឺ COVID-19 ខណៈពេលកំពុងរងចាំលទ្ធផលនៃការធ្វើតេស្តសម្ណាក់ជាច្រើនទៀតកាលពីថ្ងៃសៅរដ្ឋាភិបាលបានប្រកាសអំពីការឆ្លងជំងឺ COVID-19 ឆ្លងចូលសហគមន៍ទ្រង់ទ្រាយធំជាលើកទី3ដែលភាគច្រើនជាជនជាតិចិនដែលរស់នៅភ្នំពេញដោយធ្វើឲ្យចំនួនអ្នកឆ្លងជំងឺនេះនៅក្នុងសហគមន៍បានកើនឡើងដល់ជិត100អ្នកគិតត្រឹមថ្ងៃច័ន្ទនេះបើយោងតាមលោកនាយករដ្ឋមន្ត្រីលោកហ៊ុនសែនក៏បានអំពាវនាវឲ្យពលរដ្ឋពន្យារពេលរៀបអាពាហ៍ពិពាហ៍ឬក៏កាត់បន្ថយចំនួនមនុស្សតាមដែលអាចធ្វើទៅបានប្រសិនបើចាំបាច់រៀបចំពិធីនោះលោកក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋដែលមានបំណងមកភ្នំពេញពិចារណាពន្យារពេលបើអាចដើម្បីបញ្ជាការឆ្លងនៃជំងឺនេះប្រទេសឥណ្ឌូនេស៊ីបានជំរុញឲ្យប្រទេសអាស៊ីអាគ្នេយ៍ជិតខាងរបស់ខ្លួនទទួលយកព្រមលើផែនការមួយជុំវិញរដ្ឋប្រហារយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលនឹងធ្វើឲ្យរបបយោធានៅក្នុងប្រទេសនេះគោរពតាមកិច្ចសន្យារបស់ខ្លួនដោយរៀបចំការបោះឆ្នោតដែលមានអ្នកត្រួតពិនិត្យដើម្បីធានាថាការបោះឆ្នោតនោះប្រព្រឹត្តទៅដោយពេញលេញនិងមានភាពត្រឹមត្រូវនេះបើតាមការបញ្ជាក់របស់ប្រភព3ដែលបានដឹងពីផែនការនេះប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ការស្នើសុំពីប្រទេសដ៏ធំបំផុតនៅក្នុងតំបន់មួយនេះមិនបានលើកឡើងអំពីការទាមទារជាសាធារណៈពីអ្នកប្រឆាំងតវ៉ានៅប្រចាំប្រទេសមួយចំនួនដែលបានទទូចឲ្យមានការដោះលែងជាបន្ទាន់នៅមេដឹកនាំជាប់ឆ្នោតលោកស្រីអង្សានស៊ូជីនឹងការទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំទៅដែលគណៈបករបស់លោកស្រីជាអ្នកឈ្នះភ្លុកទឹកភ្លុកដីនោះទេមន្ត្រីចងខ្ពស់២រូបដែលបាននិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាដំណោះស្រាយតាមរយៈការទូតមួយត្រូវផ្ដោតទៅលើការទប់ស្កាត់ការបង្ហូរឈាមនិងការជំរុញឲ្យក្រុមយោធាគោរពនូវកិច្ចសន្យារបស់ខ្លួនក្នុងការរៀបចំការបោះឆ្នោតថ្មីមួយហើយប្រគល់អំណាចទៅឲ្យអ្នកឈ្នះក្រុមអ្នកប្រចាំតវ៉ាបានថ្កោលទោសយោធាមីយ៉ាន់ម៉ាពីការសន្យាការរៀបចំការបោះឆ្នោតជាថ្មីដោយពួកគេលើកឡើងថារបបនេះគួរតែទទួលស្គាល់នូវលទ្ធផលបោះឆ្នោតដែលបានធ្វើរួចហើយកាលពីឆ្នាំទៅក្រុមយោធាបានធ្វើរដ្ឋប្រហារបន្ទាប់ពីគណៈកម្មការរៀបចំការបោះឆ្នោតបានចាំចោលនូវការចោទប្រកាន់របស់ក្រុមយោធាដែលថាការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំទៅមានការលួចបន្លំនោះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏របបយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាមិនបានកំណត់កាលបរិច្ឆេទសម្រាប់ការរៀបចំការបោះឆ្នោតថ្មីមួយនោះទេក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសចិនសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសដទៃជាច្រើនទៀតបានស្នើឲ្យសមាគមអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានជួយដោះស្រាយវិបត្តិនេះVOA
កិច្ចប្រជុំរបស់រដ្ឋមន្ត្រីសហភាពអឺរ៉ុបនៅក្នុងទីក្រុងប្រុចសែលប្រទេសប៊ែលហ្ស៊ិកនៅថ្ងៃច័ន្ទម្សិលមិញបានសម្រេចរៀបចំតនកម្មមួយចំនួនប្រឆាំងនឹងបុគ្គលដែលបានទទួលខុសត្រូវក្នុងការធ្វើរដ្ឋប្រហារយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃទី1ខែកុម្ភៈកន្លងទៅជាការឆ្លើយតបទៅនឹងរដ្ឋប្រហារយោធានេះសហភាពអឺរ៉ុបត្រៀមខ្លួនជាស្រេចក្នុងការដាក់ចេញនូវវិធានការតឹងរ៉ឹងមួយច
ដោយសារតែការបោះឆ្នោតនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ជិតខាងរបស់ខ្លួនទៅលើប្រទេសរុស្ស៊ីដែលបានចាប់មេដឹកនាំបកប្រឆាំងលោកអេលិចស៊ីណាវ៉ានីដាក់ពន្ធនាគារនោះដោយឡែករដ្ឋមន្ត្រីការបរទេសអាមេរិកវិញលោកអានតូនីប្លីនខិនត្រូវគេរំពឹងថានឹងចូលរួមនៅក្នុងកិច្ចប្រជុំប្រចាំខែរបស់រដ្ឋមន្ត្រីការបរទេសសហភាពអឺរ៉ុបតាមរយៈប្រព័ន្ធវីដេអូអនឡាញនៅថ្ងៃនេះដើម្បីពិភាក្សាពីការបង្កើតរបស់អាញាធរុ
ានភាពក្នុងទីក្រុងហុងកុងប្រទេសម៉ាឡេស៊ីប្រឈមនឹងការអំពាវនាវនៅថ្ងៃច័ន្ទម្សិលមិញនេះឲ្យបញ្ឈប់ការបញ្ជូនជនជាតិមីយ៉ាន់ម៉ាប្រមាណ 1,200 នាក់តាមនាវាកងទ័ពជើងទឹកទៅកាន់ប្រទេសរបស់គេវិញបន្ទាប់ពីរដ្ឋប្រហារយោធាកាលពីដើមខែកុម្ភៈកន្លងទៅជនចំណាក់ស្រុកទាំងនេះដែលរួមមានសមាជិកនៃក្រុមជនជាតិភាគតិចផងដែរត្រូវបានអាជ្ញាធរម៉ាឡេស៊ីត្រៀមបញ្ជូនត្រឡប់ទៅប្រទេសមីយ៉ាន់ម៉ាវិញនៅថ្ងៃអង្គារនេះដោយដាក់ពួកគេនៅក្នុងនាវា3គ្រឿងដែលត្រូវបានបញ្ជូនមកពីប្រទេសមីយ៉ាន់ម៉ានោះស្ថានទូតសហរដ្ឋអាមេរិកក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីបានសម្ដែងពីក្តីបារម្ភនិងបានស្នើឲ្យអាជ្ញាធរម៉ាឡេស៊ីអនុញ្ញាតឲ្យទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិចូលជួបជនជាតិមីយ៉ាន់ម៉ាទាំងនោះដែលកំពុងស្ថិតនៅក្នុងការឃុំខ្លួនដើម្បីវាយតម្លៃថាតើនៅក្នុងចំណោមនោះមានបុគ្គលសំសិទ្ធច្រកោតដែរឬទេទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិធ្លាប់បានលើកឡើងថាយ៉ាងហោចណាស់មានមនុស្សចំនួន6នាក់ដែលនឹងត្រូវបញ្ជូនទៅវិញនោះបានចោះឈ្មោះជាជនភៀសខ្លួនជាមួយទីភ្នាក់ងារនេះនឹងត្រូវមានការការពារជាអន្តរជាតិនោះក៏ប៉ុន្តែទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិនៅមិនទាន់បានសម្ភាសន៍មនុស្សភាគច្រើននៅឡើយទេឯកការរដ្ឋទូតអ៊ីតាលីប្រចាំសាធារណរដ្ឋកុងហ្គោត្រូវបានសម្លាប់នៅក្នុងការវាយប្រហារលើក្បួនរថយន្តរបស់អង្គការសហប្រជាជាតិនៅជិតទីក្រុងកូម៉ាផ្នែកខាងកើតរបស់ប្រទេសកុងហ្គោកម្មវិធីស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិបានបញ្ជាក់ថាយ៉ាងហោចណាស់ក៏មានមនុស្ស2នាក់ទៀតត្រូវបានសម្លាប់និងជាច្រើនអ្នកផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារកាលពីថ្ងៃច័ន្ទដែលបានសម្លាប់ឯកការរដ្ឋទូតអ៊ីតាលីលោកលូកាអាថាណាស៊ីអូនោះអ្នកនាំពាក្យអង្គការសហប្រជាជាតិម្នាក់បានប្រាប់ VOA ថាអ្នកស្លាប់ពីរនាក់ទៀតគឺម្នាក់ជាជនជាតិអ៊ីតាលីនិងម្នាក់ទៀតជាអ្នកបើកបររថយន្តរបស់កម្មវិធីស្បៀងអាហារពិភពលោកសញ្ជាតិកុងហ្គោអ្នកនាំពាក្យអង្គការសហប្រជាជាតិថាការវាយប្រហារនោះសំដៅទៅលើរថយន្ត2របស់កម្មវិធីស្បៀងអាហារពិភពលោកដែលកំពុងធ្វើដំណើរក្នុងចម្ងាយផ្លូវប្រមាណ25គីឡូម៉ែត្រផ្នែកពីយប់នៃទីក្រុងកូម៉ាសកម្មជនប្រយុទ្ធអ៊ីស្លាមក្នុងប្រទេសប៉ាគីស្ថានភាគពីយប់កាលពីថ្ងៃអាទិត្យបានសម្លាប់ស្ត្រី4នាក់ដែលបានបម្រើការងារនៅក្នុងអង្គការសង្គមគិច្ចការរដ្ឋាភិបាលមួយប៉ូលីសនិយាយថាជនរងគ្រោះកំពុងធ្វើដំណើរទៅកាន់កន្លែងធ្វើការរបស់ពួកគេនៅពេលដែលរថយន្តដែលពួកគេកំពុងជិះនោះរងការពួនស្ទាក់មាញ់ប្រហារនៅក្នុងស្រុកកុលសម្ព័ន្ធវ៉ាស៊ីរីស្តាន់ដែលជាអតីតជំរករបស់ក្រុមសកម្មជនប្រយុទ្ធនៅជាប់ព្រំដែនជាមួយប្រទេសអាហ្វហ្គានីស្ថាននោះប៉ូលីសក្នុងស្រុកនោះនិយាយថាការវាយប្រហារក្នុងទីក្រុងមីអាលីនោះបានធ្វើឲ្យអ្នកបើកបររថយន្តរងរបួសហើយស្ត្រីទី5ម្នាក់មានសំណាងបានរួចផុតពីការស្លាប់ក្រុមកម្លាំងសន្តិសុខប៉ាគីស្ថានត្រូវបានគេរាយការណ៍ថាកំពុងធ្វើការស៊ើបអង្កេតនិងស្វែងរកជនដៃដល់អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតមន្ត្រីមួយចំនួនរបស់មន្ទីររៀបចំដែនដីនៅខេត្តប៉ៃលិនបានប្តឹងទៅរដ្ឋមន្ត្រីឲ្យដកថ្នាក់ដឹកនាំមន្ទីរនេះរួមមានប្រធាននិងអនុប្រធានក្រុមមន្ត្រីចំនួន9នាក់បានចោទថ្នាក់ដឹកនាំទាំងពីរថាអសមត្ថភាពក្នុងការដឹកនាំមន្ទីរនិងប្រើប្រាស់ធនធានមនុស្សមិនចំមុខជំនាញលោកហូរៈស្មីរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅក្រុមមន្ត្រីនៃមន្ទីររៀបចំដែនដីក្នុងខេត្តប៉ៃលិនបានរួមគ្នាស្នើរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីដកតំណែងថ្នាក់ដឹកនាំមន្ទីរមួយនេះក្រោមហេតុផលមួយចំនួនក្នុងនោះមានអសមត្ថភាពក្នុងការដឹកនាំមន្ទីរថ្នាក់ដឹកនាំមន្ទីរនោះរួមមានលោកសូសុខុនប្រធានមន្ទីររៀបចំដែនដីខេត្តប៉ៃលិននិងអនុប្រធានរបស់លោកគឺលោកកៅសុវត្ថិដែលពួកគេត្រូវបានមន្ត្រី9នាក់ចោទថាអសមត្ថភាពចាត់ចែងការងារដែលបណ្ដាលឲ្យមានការប្រព្រឹត្តអំពើពុករលួយក្នុងការចុះបញ្ជីកាន់កាប់ដីធ្លី
Sầm nào rồi bác cổng bản trái thưa láng tam rồi dạ lì khách muối cho ngay tì pram khai cùng phẹ khăn lì khách nô. Cổng bản trái này mình tì riêng trong đàn đầy khai hạt bàn chọt và căn thương ngôn lưu lục xô sụ khôn nâng lục cao sử vắt tha bổng bình tu nửa tì đời khóa đồng la phiếp. Nâng mình chế pra bố cổ lực ở trong cái ca chùm niên hai thêm tiền chai vi thạch bì ca rớt mình trong cổ đầu. Lý khách đàn miên chứ mua nâng sản mê đây được bác cổng mình trái tiền phẩm buôn rụp nụ. Mình chạy tha dương khí nhóm tiền ọc nế mình bình chất. Cả đất nôm rồi bác lúc bật thiên mần tí lúc xô sụ khôn. Nâng lúc ảnh bật thiên mần tí tự tu bật túc cao sử vắt. Bùm miên sản mặt phép đất nôm nâng khâm miên chùm niên lưu cách ca sổ đầy giáo đấy. Bạc bộ đầy giống khóa ca cho ru một tệ. Nâng ca sầm rạch chất niên nế bùm thất nông khẩn lông nây ra chân sầm phó nây ca chặt chanh nâng sử dây sầm rạch. Cổng mần trái chọc rạc căn lưu thân đất nôm mần tí đàn đầy khát bay lân chỉ tràn chùm nội tiết chùm phú ca bùm pinh ca nghe mần trâm trái tam ra chân sầm phó mần tí. Nâng mần tử tù dục dự bó bì mần trái bẹp phón không mần tí. Cổng mần trái đang phục vụ rút chọc thân đất nôm rồi bó mần tí thá đất nôm mần tí đàn nôm tử rô ca bà cha xây khăn ông đô chìa chứ Prakan Pakpu nâng rưu áng bình cho chương mần trái cổ khăn, mần áo bằng pinh phía rực cách pra tại mần trái ca mà sắc xa, mần tự tuôn dốc mật tệ cài lầm ô nâng pra thạc vi ca rốt mần chóm cổ đào. Cổ mần trái riêng rốt mần thaym tha lục bật thiên nâng ảnh lục bật thiên tại anh ta khúc khất khỉa, chanh ban khó bọc rốt đấy, đàm bây tại Paul Prajoy, lục ảnh lục bật thiên tự tuôn bằng túc. Càng nghe sổ đầy giáo đấy bài chỉ dục nẹ miên bài nhạc bạch sầm nóng mộc thư càng nghe chỉ ảnh nụ bật thiên tự tu càng nghe đầy thư lý. Lúc ảnh nụ bật thiên pra chẩm nuôi ca căn ai kỳ xa bẩm ra tại Paul bài giáo bật tọc luôn. Mình còn trô ca chanh bàn chìa bật bốn chìa dìm bình dìa bếl. Mình đọc sài bài nhạc hà tay anh tay tầm lẹ bài nhạc hà ai cọng chọc bình chìa bật bốn. Lúc ảnh nụ bật thiên tự tu bật tục bù tại Paul bài giáo bật tọc luôn rốt ca phòng. Chọc bằng chí đạch đổi đống, không đồng bọn bọc ca, thua ca vì này cháy chọc bằng chí chia bọc bọn. Vì ưu ế màn ai xông ca bằng chạy phì mà chạy phì bằng đấng tiang bọc buôn rút, đại bọc đấng xông đọ tu nửa tí thân đất nôm bàn tì. Vì ưu ế có màn ai tẹt tôn xông ca thị bái bì lục xô sụ khôn. Bật thiên màn tì riêng trong đàn đây nửa cô rút này chỉ cam xâm nóng, nâng xô đổi giáo đây khai bài lấn, nâng ảnh bật thiên màn tì lục cao sử vát bàn tì nửa tháng ngày chán nì. Bà tam sẽ đề đi ca rồi bỏ cả sát phong bình bộ tranh sai nơi thằng ngày chán đi lục xô sụ khôn. Bà thiên bản tí riêng trong đàn đầy khát bay lân bằng chạy thá lục chi sụp hà ra. Rốt bản trái cử xuống bàn đăng lưu bản đăng rồi bỏ cổ bản trái rủi hỏi. Bản tay lục áng thá lục rốt bản trái mân miên chẩm nát ca lưu bị bản đăng nụ tì. Lục hai mật thị nì dụ rốt bà xả la khát bay lân bình bà xa thá lục bản bàn đăng ẩm bì ca bản đăng bà đòl. Rồi bỏ cổ bản trái mình tì riêng trong đàn đầy khát tì, đầy bàn một vài xâm nua từ căn mình tì riêng trong đàn đầy khát bài lần. Chùm nay, ai lục xênh lột nẹ nôm bị cử xuống riêng trong đàn đầy bà đi xét mình bắt đầu cả thị bài nửa phêl xu ổng bì bẩn đăng rồi bọc cổ mình trái đòi thá lục xná ai mình trái lục bị nứt rương đi xân. Cuộc nhau mà toàn bàn đặt tùa bóng chăm mơ chăm mơ tầm năng đang lòng ăn tích chăm sẽ tổng liền á. Chẳng hả bà? Và hai, bà lạc máu tiếp bà máu tiếp bán nữa, anh đọc em khó tập bình bà. Nãy dốc phố đầm miên rồi bỏ xâm lê ra rốt ám rích phía dìm tẹ tôn lục xênh lột chỉ tràn đoán nơi rửa xíl thang ngay chán đi. Đầm bây xông ca thị bài bọn thaym bọn tay lúc mình lướt tụ sạp lúc có mình chạy tọp xâm nua. Đại bàn phía nhà tam bọn quan tùm nẹ tùm nông telegram phong đài. Lúc dân mình lì nẹ xâm rộp xâm rùa sứt mà nụ rồi bỏ xâm ma cung ca phía sứt mà nụ ad hoc bật chạm khát bạc đầm bóng. Tay có khlo mưu sứt thang nập phíp sứt rồi bác cổng mần trái nâng mần tí đàn đầy khai bài lần chìa rương cầm rõ khăn ông chua mần trái đi chạy. Lúc mình bật xa thá, lúc rõt mần trái cổ xu riêng trong đàn đầy cua phá đo ca ca phía xa vật phép ca nghỉ. Rồi bác cổng mần trái đàn bàn phát đăng thân đất nôm rồi bác luôn. Chẳng bảo phân chìa ai đông rõt mần trái quạt bàn tất tù lần nữ phía phát đăng hói trái thua ca ổng kết và mô bò miên ai bàn chấp bạc lúa. Đàm bây thua ca trên tà rốt thua ca đặt sai bị chọc bành hà nâng. Vậy đây khi mà mình ca bà rõm dân kê cứ bà rõm tên lưu mình trầy đại phát đăng tên bố hiên chế bập bì sao mình trầy đại phát đăng tàu vá chả anh ta rõng nơi ca cùng lên cầm hai như có bắt bọn ở vầy mùi vinh vì nẹ đại dương trầy phát đăng lộ. Nẹ xâm rõp xâm rùa sức mà nụ rụp nít gọt xâm qua tha mình tì riêng trong đàn đầy đồ đài nít thơ lộp chuộp rương ả sở nây ca thơ ai bắt bọn bàn ca mở sức đầy thư lý rồi bọc chìa lục dù bây bật thiên bản tí bó rằm miên khai bay lên bằng chạy thá lục bàn đăng ông bí vị viết không bản tí riêng trong đàn đầy khai khắc đá có bản tay lục xông bằng bó đo ca thịt bài.
Giang nào có đói lúc lực lang tha, lúc tổ tuôn đồng nâng tha mần trây cử xuống riêng trong đàn đấy nâng áp ba rôn khát mì rụp, còn bông xâm rộp xâm rúa đọc rái vì việc này. Lúc học sụp hôn áp ba rôn khát bài lần, miền bà xa tha, áp ba khát bài lần cư lúc xây bàn xây mông, còn bông rộp đồng đọc rái bình chấp chùm lùa. Nâng khơi lúc chùm tiêu cả nạ ba khát có bông đi đọc rái vậy nè, nhưng mà đồng đời đó. VOA mình toàn ai chạy tương lục xây bàn xây mông áp bị bàn khách bày lên bàn tì. Cả việc khai mỹ thuật này cho nàm bì bọn thấy lục xô xuất khôn. Nâng mình trái rích ca, nên mình tìm được trong đàn đầy khách bày lên kèo ca đất nôm. Rồi bỏ ả đất áp bị bàn khách lục phân chân thul. Trời kì khơi nôm khả nê từ sắp bọt sắp bái, mục rục xung nạ lục dây dạt thá bụ quật. Nâng mình dốc bánh hà phát thầy khăn nông tới đá bò rì hà ao kê đăng lư. Hai cuộc khám biên cũng nứt kết lùi để xa tục. Vì nhớ bạn đã bắt xong con mà chạy cho là nạ vật thốt đai cửa xuống riêng trong đàn đấy và đo là áo đầm bấy chanh chun một chiếc bộ rốt. Từ Prah khóc bị cố ca cho bắp nụ đài. Nhi bà tam clip video clay mũi đây là một hót đôi ông gặp phía bộ rộng miên khăn ông sốc Fresh News. Rê ca bị rít thân đi phân vinh khi nhóm hôn rẽ xe mây VOA. លោកអ្នកកំពុងស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com ក្រសួងសុខាភិបាលបានឲ្យដឹងថាចំណុចចាប់ផ្ដើមនៃការរកឃើញការឆ្លងជំងឺ COVID-19 ចូលក្នុងសហគមន៍លើកទី3នេះកើតចេញពីស្ត្រីជនជាតិចិនម្នាក់ដែលបានទៅធ្វើតេស្តដើម្បីបញ្ជាក់សុខភាពស្រាប់តែលទ្ធផលតេស្តនោះវិជ្ជមានជំងឺ COVID-19 ក្រសួងក៏បានប្រតិបត្តិការស្វែងរកអ្នកផ្សេងទៀតហើយរកឃើញអ្នកឆ្លងជាជនជាតិចិនជាបន្តបន្ទាប់លោកសុនារិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅចំនួនអ្នកឆ្លងក្នុងសហគមន៍បន្តកើនឡើងដោយមនុស្សសរុប76នាក់ហើយត្រូវបានក្រសួងសុខាភិបាលរាយការណ៍ថាឆ្លងជំងឺ COVID-19 ដែលភាគច្រើនជាជនជាតិចិនការប្រកាសឆ្លងសហគមន៍ទ្រង់ទ្រាយធំធ្វើឡើងកាលពីថ្ងៃសៅរ៍ទី20ខែកុម្ភៈដោយមិនទាន់ដឹងប្រភពច្បាស់លាស់នៃការឆ្លងនៅឡើយទេនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយចេញផ្សាយកាលពីចុងសប្តាហ៍មុនក្រសួងសុខាភិបាលបញ្ជាក់ថារកឃើញករណីដំបូងក្រោយស្ត្រីជនជាតិចិនម្នាក់មកធ្វើតេស្តដើម្បីទទួលវិញ្ញាបនបត្រជំងឺ COVID-19 ក្នុងគោបំណងត្រឡប់ទៅប្រទេសចិនប៉ុន្តែលទ្ធផលតេស្តនេះវិជ្ជមានជំងឺ COVID-19 ស្ត្រីជនជាតិចិនម្នាក់នោះអាយុ27ឆ្នាំរស់នៅសណ្ឋាគារមួយនៅរាជធានីភ្នំពេញដែលបានទៅធ្វើតេស្តកាលពីថ្ងៃទី18ខែកុម្ភៈក្រោយរកឃើញករណីនេះក្រុមការងារឆ្លើយតបបន្ទាន់របស់ក្រសួងសុខាភិបាលបានស្រាវជ្រាវអ្នកប៉ះពាល់ផ្ទាល់ជាមួយស្ត្រីនោះនិងរកឃើញមនុស្ស24នាក់ផ្សេងទៀតដែលធ្វើការនៅក្លឹបកំសាន្តមួយនៅភ្នំពេញដែលភាគច្រើនជាជនជាតិចិនឆ្លងជំងឺ COVID-19 នេះបើតាមក្រសួងសុខាភិបាលក្រសួងបញ្ជាក់ថាមានអ្នកជំងឺជនជាតិចិន3នាក់ផ្សេងទៀតដែលមានបំណងធ្វើដំណើរទៅប្រទេសចិនបានទៅធ្វើតេស្តសូមវិញ្ញាបនបត្របញ្ជាក់សុខភាពកាលពីថ្ងៃទី19ខែកុម្ភៈហើយលទ្ធផលបង្ហាញថាវិជ្ជមានជំងឺ COVID-19 ដែរចំណែកស្ត្រីជនជាតិឈីលីម្នាក់ដែលមានបំណងទៅប្រទេសឡាវធ្វើតេស្តបញ្ជាក់សុខភាពហើយលទ្ធផលក៏វិជ្ជមានដូចគ្នាក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃច័ន្ទនេះបានរាយការណ៍ថាមនុស្ស31នាក់ទៀតឆ្លងជំងឺ COVID-19ពាក់ព័ន្ធនឹងព្រឹត្តិការណ៍ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ឈ្មោះថា20កុម្ភៈអ្នកឆ្លងនៅថ្ងៃច័ន្ទនេះមានជនជាតិចិន19នាក់កូរ៉េ1នាក់និងខ្មែរ11នាក់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលក្រសួងសុខាភិបាលបានបញ្ជាក់ក្នុងន័យដើមថាតាមការរុករកស្រាវជ្រាវបានបង្ហាញថាស្ថានភាពនៃការចម្លងក្នុងសហគមន៍នាពេលនេះមានលក្ខណៈធំជាងនឹងសាមញ្ញជាងព្រឹត្តិការសហគមន៍28វិច្ឆិកាហើយវិធានការនិងអន្តរាគមន៍នានាបានដាក់ជាបណ្ដាបណ្ដាគឺអាស្រ័យទៅតាមស្ថានភាពនៃការរកឃើញវត្តមានវីរុស COVID-19 តាមទីតាំងនីមួយៗដើម្បីទប់ស្កាត់ការចម្លងបន្តនៅវីរុស COVID-19 នៅក្នុងសហគមន៍ទ្រង់ទ្រាយធំទីតាំងជិត30កន្លែងរួមមានសាលារៀនកន្លែងស្នាក់នៅនិងកន្លែងកំសាន្តផ្សេងទៀតត្រូវបានបិទជាបណ្ដោះអាសន្នក្រសួងទេសចរក៏បានប្រកាសឲ្យបន្តផ្អាកអាជីវកម្មខារ៉ាអូខេក្លឹបកំសាន្តនិង Beer Garden ជាដើម
ក្រសួងសុខាភិបាលបានអំពាវនាវដល់បុគ្គលដែលធ្លាប់ចេញចូលទីតាំងទាំងនោះចាប់ពីថ្ងៃទី6ដល់ថ្ងៃទី20ខែកុម្ភៈត្រូវមានភាពស្មោះត្រង់មិនលាក់លៀមនិងស្ម័គ្រចិត្តធ្វើតេស្តរកវីរុសជំងឺ COVID-19 ក្រសួងបានអំពាវនាវឲ្យប្រជាពលរដ្ឋបើមិនចាំបាច់ត្រូវនៅផ្ទះនិងមិនត្រូវរើសអើងជាតិសាសន៍ឡើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអាទិត្យបានចាត់ទុកការឆ្លងសហគមន៍លើកទី3នេះមិនធម្មតាហើយបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងការពារជាតិត្រៀមពេទ្យហានដើម្បីដោះស្រាយការឆ្លងសហគមន៍ត្រង់ទ្រាយធំនេះព្រោះសភាពការវាមិនធម្មតាពេកទេយើងត្រូវប្រុងប្រៀបដើមមុនមកជំនាញគ្រប់គ្រងសភាពការនឹងចំណាយការពីថ្ងៃសៅរ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាមានករណីស្ត្រី4នាក់បានលួចចេញពីកន្លែងធ្វើចតាល័យស័កដែលមានការជួយពីសន្តិសុខម្នាក់លោកនាយករដ្ឋមន្ត្រីមិនបានបញ្ជាក់ថាតើស្ត្រីទាំងនោះជាជនជាតិអ្វីនោះទេដោយគ្រាន់តែថា2នាក់មានជំងឺ COVID-19 ហើយសូមគុំបណ្ដោយឲ្យដូចការកើតឡើងនៅប្រហែលថ្ងៃមុនដែលមានស្ត្រី4នាក់បានរួចចេញពីស្ថានភាពហើយមកកំសាន្តនៅខាងក្រៅរួចហើយទើបចូលត្រឡប់ទៅវិញក្នុងចំណោមស្ត្រី4នាក់ដែលបានចេញពីស្ថានភាពហើយចូលត្រឡប់ទៅវិញបានរកឃើញថាមានវិជ្ជាជីវៈ2នាក់ហើយខ្ញុំជឿជាក់ថា2នាក់ទៀតក៏នឹងកើតដូចគ្នាដែរសារព័ត៌មាន CC Times ដែលឈ្មោះជាភាសាអង់គ្លេស The Cambodia China Times ដែលស្និទ្ធនឹងស្ថានទូតចិនប្រចាំនៅកម្ពុជាបានចុះផ្សាយការពីថ្ងៃអាទិត្យដោយយោងតាមស្ថានទូតចិនថាមានជនជាតិចិនមួយចំនួនបានរត់គេចពីសន្តាគារចតាល័យស័កហើយមានពលរដ្ឋចិនមួយចំនួនក៏បានលាក់ខ្លួននិងគេចខ្លួនបន្ទាប់ពីដឹងថាពួកគេមានលទ្ធផលតេស្តវិជ្ជមានជំងឺ COVID-19 VOA មិនទាន់អាចសុំការអត្ថាធិប្បាយពីលោកស្រីអៅវ៉ាន់ឌិនរដ្ឋលេខាធិការនិងអ្នកនាំពាក្យក្រសួងសុខាភិបាលនិងស្ថានទូតចិនប្រចាំនៅកម្ពុជាបាននៅឡើយទេលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពមានប្រសាសន៍ថាការឆ្លងចុងក្រោយនេះជាក្តីបារម្ភធំមួយដោយសារចំនួនអ្នកឆ្លងកាន់តែច្រើនហើយមិនទាន់ដឹងប្រភពច្បាស់លាស់លោកបន្តថាលោកបារម្ភខ្លាចកម្ពុជាខ្លាយជាប្រទេសរងគ្រោះចុងក្រោយគេក្នុងវិបត្តិជំងឺ COVID-19 នេះលោកបន្ថែមថាកម្ពុជាមានការធ្វើប្រហែសក្នុងការគ្រប់គ្រងជនបរទេសទាក់ទងនឹងការធ្វើចតាល័យស័កឬដាក់ឲ្យនៅដាច់ដោយឡែកបង្ការជំងឺ COVID-19 កាលណាយើងឃើញចតាល័យស័កបានអត់បានត្រឹមត្រូវអត់បានច្បាស់លាស់ហ្នឹងគឺជាការបង្កហានិភ័យមួយខ្ពស់ហើយបាទកាលណាគាត់ចេញទៅបន្តបង្កគាត់ទៅមានទំនាក់ទំនងមួយអ្នកដទៃហ្នឹងណាបាទលោកយងគឹមអេងបន្តថាកម្ពុជាក៏មានការធ្វើប្រហែដែរដោយមានភាពធូររលុងក្នុងប្រទេសគឺពលរដ្ឋមិនពាក់ម៉ាស់រក្សាគម្លាតនិងរៀបចំពិធីផ្សេងៗតាមអំពើចិត្តការធ្វើប្រហែរបស់យើងនៅក្នុងការត្រួតពិនិត្យបញ្ហាសុខភាពជាសុខភាពហ្នឹងគឺដែលធ្វើឲ្យយើងជួបហានិភ័យខ្ពស់បាទហើយម្យ៉ាងវិញទៀតតាមកន្លែងមួយមួយគឺវាជាអត់បានគោរពអ្វីបទឋានសុខាភិបាលហើយបានត្រឹមត្រូវណាបាទនឹងក៏ជាបញ្ហាដែរបាទការរៀបដាសហគមន៍ត្រង់ត្រីធំពេលនេះស្របពេលកម្ពុជាកំពុងចាប់ផ្ដើមចាក់វ៉ាក់សាំង Sinopharm ដែលជាជំនួយមនុស្សធម៌របស់ប្រទេសចិនដែលចាប់ផ្ដើមតាំងពីថ្ងៃទី10ខែកុម្ភៈហើយក្រសួងសុខាភិបាលបានពង្រីកការចាក់នេះទៅមន្ទីរពេទ្យនៅតាមបណ្ដាខេត្តដូចជាខេត្តបាត់ដំបងបន្ទាយមានជ័យឧត្តរមានជ័យប៉ៃលិនកោះកុងព្រះសីហនុស្វាយរៀងពោធិ៍សាត់និងខេត្តកែបគួរបញ្ជាក់ថាករណីឆ្លងជំងឺ COVID-19 សរុបក្នុងប្រទេសកម្ពុជាមានចំនួន568នាក់កត់ត្រឹមថ្ងៃទី22ខែកុម្ភៈឆ្នាំ2021ហើយកម្ពុជាមិនមានករណីស្លាប់នោះទេរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុនអរិន VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នៅក្នុងវិស័យភាពយន្តឆ្នាំ2021ហាក់ដូចជាឆ្នាំដែលលេចធ្លោសម្រាប់ស្ត្រីខ្សែភាពយន្តភាគល្បីៗជាច្រើនផលិតដោយអ្នកដឹកនាំរឿងជាស្ត្រីដែលស្រមៃពីពិភពនិងជីវិតដ៏ស្មុគស្មាញរបស់ស្ត្រីកំពុងត្រូវបានដាក់បញ្ចាំងជារៀងរាល់សប្តាហ៍ស្នាដៃជាច្រើនត្រូវបានជ្រើសរើសសម្រាប់ការប្រកួតប្រជែងយកពានរង្វាន់អូស្ការរួចទៅហើយអ្នកស្រី Penelope Pulu នៃ VOA សង្កេតមើលស្នាដៃភាពយន្តនិងរឿងភាគមួយចំនួនហើយរាយការណ៍លម្អិតអំពីរឿងនេះហើយលោកចាប់ចិត្រាជួនសេចក្តីប្រែសម្រួលដូចតទៅភាពយន្ត Promising Young Woman
đại chỉ rương cầm plain bài chấm lại đặc ngòm rương đòi nhà sợi Emerald Fennell chọn con đầm na về sự cả cam chấm lại rồi bỏ niềng Casey, ayu 35 đã thlop chiến sĩ Beth mình là nà cút bên nè. I act like I'm too drunk to stand, and every week a nice guy comes over to see if I'm okay. You are so pretty. Đòi thưa bút chưa sờ vâng hai tuần sau, niềng Casey tẹt tiền pro bấm pin play page. Rồi hãy thử ba bộ kê. Vì chỉ ca song sắc chung bộ ca sạp rồi bỏ mất phẹt rồi bỏ niêng. Đã chỉ chân rôn khuôn này ca bằng biên phở phết. Hãy bàn xâm lạp khuôn nằm hà vật chia lấy. Ca bị đọc cho nằm môn. Nẹ niêng Carrie Mulligan. Xâm đai chỉ tu ông niêng Casey này dạy tha. Đọc cho nằm bọc hai niêng nơi tài rút nơi cho mùi phép tọa slot. Nơi quay đài bàn cạt lang chung bộ niêng. Vẫn tay niêng cầm bông chi diêm rộp lời chung nhạc vỉa. Hai phần nút cư cài bài phép ảy dụt để thoa mà đông mùi mà đông mùi. Đà ra xong đài anh Carrie Mulligan thạc sai phép dụng ní bằng hai vì phép hay rừng thuật. Nên mình mên chỉ ẩm bơ chỉ đồn lị dụng năng ẩm bơ hăng xá rư ca rộng lộ bóng biên đò cọ bóng phót đà sự trầy bàn chụp rợt tèh nụ tê. Vì cư chỉ ẩm bơ bóng biên tụ tới đà dương xoan tờ háo nơi khăn ông sẵn cùng. Sai phép dụng ní cầm phung tụ tuôn bàn ca chắp ở rộm xâm rạp biên rộng won Oscar. Trong này rương Losing Alice, đất nôm rương đào chân chết Amerikan đang cầm nát Israel, nẹ sợi Sigol Avin, cứ chứ rương phía mùi sợi đầy pika bà chơi nhóm nai ở viên sợi bì nẹ. Tu ông Alice, đã tu đào đà ra xâm đài Israel, Island Zor, cứ chứ nẹ phật lực sai phép dân, ai dụ chiêng sai sập chân năm, đài to su không chỉ vật, chỉ nẹ sợ lập bạc, chỉ mặt đáy, nâng chỉ phép rì. Ai tu ông Sophie, chỉ nẹ đi bôn nâng chia đà ra xâm đài với mình, Popping tại đòi phép chai bà đất nâng mà hãy cho ta khá miễn cụ priệp. Sẽ trái tiếng bí chụp khá nê là lơ rột phương, hãy chạp đám giá cả khá nê. Alice nâng đặc nôm rước rồi bỏ Sophie, đã chìa bỏ phê rương rồn thốt sạp sạp. Hãy xa mây lộ bây rồi bỏ Alice, xong đáy chìa tu ảy bỏ. Đã ra xong đáy anh Ayelet Zora này dạy thà. Rương phơ phê trái cao nê, miễn lạc nạc đồ chìa rương rai đã miễn sạp. Ông bí ca lê hạc bong đã xa lập bạc co sốc chất chùm nai, xâm rạp phép chai bà đất nâng phép chục chì. Ông bí là bài nhầm nai, cho nó viên sử trầy vầy chùm nát nâng sử trầy vầy khám mênh. Nâng ông bí cô bầm nón trong chốc chì cổ bạp giang, rồi bỏ sử trầy. Nẹ niêng Ayelet Zora, đã xâm đáy nhật tu ông niêng Alice này dạy thà. A woman has to do something awful to save her kids, or something questionable. Sự trái ai thơ rừng ở cỏ đầm bầy con rửa ở bì bìa rồi bỏ niềng bàn. Trái tầm miền hai phát bà mình được chân tế, dưới mình ai ọt ọt tốt ở niềng bàn tế. Vân tài khăn ông cả rừng này ní. Ở với đài nẹ đực nôm rừng xì gó bàn thơ xâm rạp tù ông Elis. Cứ niềng ai thơ rừng ở cỏ xâm rạp chùi khuôn anh bàn, rồi tầm niềng chọn thơ. Rừng phía Losing Alice, cầm phung chạp sai nơi không bà tế chiếc mà rồi. Watch out! Trong cõi này, đã ra xâm đài chiếc bia rung won Oscar, nâng đã ra chùm riêng chiếc bia rung won Grammy, nẹ niêng Jennifer Hudson, bàn nôm tu ông Aretha Franklin, từ lớp tiếng xâm phút xô khổng phiếp dân chi vẹp bà vọt, trong lòng chương tha Respect, đã đắc nôm rương đào nẹ sợi Lizzo Tommy. Sài rướng bằng hành phí đồng nai chốt chây rồi bằng mặt chắc sát trây nơi đần trây Seoul, tăng phí nơi cổ ma chiếc nẹ chùm riêng chiếc rống, rồi hốt khai chiếc cầm phu đã ra chùm riêng ổn trạ chiệt. Vì rốt thân đi Washington, chùm chạp chật ra. VOA. Các mối tiếp sai được bảo VOA nên bật nít chọc tay phần này. Phần tay lúc nẹ niềng là ai sắp rưu an bỏ ra miễn được bảo VOA làng bình bán. Tạm dạy kê hạ thông bỏ khmai.voanews.com. Xung lúc này, những trạm sạp ca sạch bằng tòa bắt đầu bỏ dưỡng khí nhóm nơi rịa trầy ní vì mong phạm bầy 30 nế tí đồng mong phạm bồn 30 nế tí tạm lộ vị trụ một phây phạm mát rất nâng công rực mùi mớn mùi bọn phạm mùi rồi cao sạp phạm nâng mùi bọn phạm rồi chất sạp phạm kHz. Xung lúc này, những bác gọp đòi sụp hẹn mình có cực bỏ ca ạ rốn xuống đây. This program has come to you from the Voice of America, Washington.